អ្នកជំនាញអន្តរជាតិថារុស្ស៊ីទំនងជានៅពីក្រោយការបាក់ទំនុករបស់អ៊ុយក្រែនក្រុមអ្នកជំនាញផ្នែកច្បាប់ដែលជួយរដ្ឋអាជ្ញាអ៊ុយក្រែនក្នុងការស៊ើបអង្កេតបាននិយាយនៅក្នុងគំហិញបឋមដែលចេញផ្សាយកាលពីថ្ងៃសុក្រ16មិថុនាថាវាទំនងជាមានភាគរយខ្ពស់ដែលថាការបាក់ទំនុកការខើការនៅភាគខាងត្បូងអ៊ុយក្រែនគឺបណ្ដាលមកពីគ្រឿងផ្ទុះដែលដាក់បង្កប់ដោយជនជាតិរុស្ស៊ីអ្នកជំនាញនៃក្រុមហ៊ុនច្បាប់សិទ្ធិមនុស្សអន្តរជាតិ Global Rights Compliance ដែលកំពុងអនុវត្តកិច្ចខិតខំប្រឹងប្រែងគ្រប់គ្រងដោយលោកខាងលិចដើម្បីគ្រប់គ្រងការទទួលខុសត្រូវចំពោះអំពើឃោរឃៅក្នុងប្រទេសអ៊ុយក្រែនបានចុះទៅពិនិត្យតំបន់កឺសនចាប់ពីថ្ងៃទី10ដល់11ខែមិថុនាជាមួយអគ្គរដ្ឋអាជ្ញាអ៊ុយក្រែននិងក្រុមស៊ើបអង្កេតមកពីតុលាការព្រំទានអន្តរជាតិមេធាវីជនជាតិអង់គ្លេសលោកស្រី Katrina Murdoch ដែលដឹកនាំការស៊ើបអង្កេតក្រមយុត្តិធម៌ចល័តបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការវាយប្រហារទំនុកដោយចេតនាអាចបង្កើតជាឧក្រិដ្ឋកម្មសង្គ្រាមនៅក្រមច្បាប់មនុស្សធម៌អន្តរជាតិពីព្រោះអំពើទាំងនោះត្រូវបានសម្មតថាជាទ្រង់ទ្រាយនៃបំផ្លិចបំផ្លាញទៅលើជនស៊ីវិលប្រសិនបើពុំមានការចាប់យកគោលបំណងដើម្បីប្រយោជន៍យោធាពួកគេបានច្រានចោលទ្រឹស្ដីដែលថាការបាក់ទំនុកដ៏មហន្តរាយនោះអាចបណ្ដាលមកពីការគ្រប់គ្រងមិនបានត្រឹមត្រូវតែម្យ៉ាងនោះការវាយប្រហារនេះអាចក្លាយជាផ្នែកមួយនៃឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដ៏ទូលំទូលាយប៉ុន្តែក្រុមស៊ើបអង្កេតនេះមិនទាន់បានប្រកាសកំណត់យកជាផ្លូវការទេប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានចោទប្រកាន់អ៊ុយក្រែនថាការបំផ្លាញទំនុកកាខើការនោះជាយុទ្ធសាស្ត្រគ្រប់គ្រងដោយលោកខាងលិចដើម្បីធ្វើឲ្យចំនួនកើនឡើងអ៊ុយក្រែនកំពុងស៊ើបអង្កេតការបំផ្ទុះនេះថាជាឧក្រិដ្ឋកម្មសង្គ្រាមនិងលទ្ធភាពនៃការបំផ្លិចបំផ្លាញបរិស្ថានជាឧក្រិដ្ឋឬហៅថាឧក្រិដ្ឋបរិស្ថានដោយចេតនា